Sekau au panai
ដល់គួរនឹកដល់លំអត់លំអោនចិត្តបរិសុទ្ធល
លើកំបំអញ្ញាលីនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមុខមីដែលឋិតនៅគ្រប់ទីឋាននានានោះទាំងអង្គដោយតែជានៃគុណព្រះមានបុណ្យប្រសើរគួរតែថែងតែរំលួរំដោះទុក្ខភ័យអន្តរាយសូមហើយខ្ញុំបានសុខភាពចាក់ទុក្ខផងទាំងឡាយសិនត្រូវទួចចិត្តឆ្ងាយសូមឲ្យក្លាយមកជាមិត្តសូមតន់ព្រះអរិយយៈមេត្រីថ្លៃមីសិនសូមបានឃើញធម៌ពិតសូមដូចចិត្តប្រាថ្នាអមជួយបានទៅប្រសងដើម្បីយើងសមាធិវិជ្ជាសិលអូកាសៈមេយ៉ាងផនទេវិសុងវិសុងរដ្ឋនាថាយៈទេសារណេនសហបញ្ចសីនានិយចាមៈទុតិយំពេមយ៉ាងផនទេវិសុងវិសុងរដ្ឋនាថាយៈទេសារណេនសហបញ្ចសីលានិចាមៈតតិយំពេមយ៉ាងផន្តេវិសុងវិសុងរខន្ធាយៈទេសារណេនសហបញ្ចសីលានិចាមៈអនុយៈហង្កត្វាសីលានទេធានោផន្តេសាភកិវតោរហតោសម្មាសម្ពុទ្ធាសៈនមោតស្សភកិវតោរហតោសម្មាសម្ពុទ្ធាសៈនមោតស្សភកិវតោរហតោសម្មាសម្ពុទ្ធាសៈនមោតស្សភកិវតោអរហតោសម្មាសម្ពុទ្ធាសៈនេមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនេមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធំសរណំកច្ឆាមិពុទ្ធំសរណំកច្ឆាមិសារណង្កច្ឆាមិធម្មង្សរណង្កច្ឆាមិសង្ឃង្សរណង្កច្ឆាមិសង្ឃង្សរណង្កច្ឆាមិទុតិយំពេពុទ្ធំសារណង្កច្ឆាមិទុតិយំពេពុទ្ធំសារណង្កច្ឆាមិទុតិយំពេតិហំងសរណង្កច្ឆាមិទុតិយំពេធម្មងសរណង្កច្ឆាមិទុតិយំពេសង្ឃងសរណង្កច្ឆាមិទុតិយំពេសង្ឃងសរណង្កច្ឆាមិតតិយំពេពុទ្ធំសរណង្កច្ឆាមិតតិយំពេពុទ្ធំសរណង្កច្ឆាមិតតិយំពេធម្ម
ចាហាមិបតិយំពេធម្មំសរណំកិច្ឆាមិបតិយំពេសង្ឃំសរណំកិច្ឆាមិបតិយំពេសង្ឃំសរណំកិច្ឆាមិចេសរណកានំបរិពុណំអាមិផន្តិតេបាតាវិរៈមនីសិក្ខាបទំសមាទិយាមិបាណាតេបាតាវិរៈមនីសិក្ខាបទំសមាទិយាមិតនីតានីវិរៈមនីសិក្ខាបទំសមាទិយាមិអតនីតានីវិរៈមនីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវិរៈមនីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវិរៈមនីសិក្ខាបទំសមាទិយាមិសាវិតិវិរៈមនីសិក្ខាបទំសមាទិយាមិមុសាវិតិវិរៈមនីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវិរៈមនីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវិរៈមនីសិក្ខាបទំសមាទិយាមិនិបัญចសិក្ខាបទានិសាទុកង្កធ្វាអបមាទេនណិចកលੰសមរខេតាពំអមិភន្តិលេនសកតੰយន្តិសិលេនភូកសੰបទាសិលេនណពុតੰយន្តិតស្មាសិលੰវិសោធយិសាធុសាធុសាធុវិបតិបតិយសម្បសម្បត្តិសិទ្ធិយេសបតុគ្រូនិស្សយបតិតាំងគ្រូមានដានវិបត្តិបតិភិយសតសម្បត្តិសិទ្ធិយេសបត្រីនិស្សយបតិតាំងគ្រូមានដានវិបត្តិបតិភិយសតសម្បត្តិសិទ្ធិយេសបតុគ្រូនិស្សយបតិតាំងគ្រូមានដានសូមបកណាចម្រើនព្រះប្រតិចិនក្នុងគោលដានបៃការពីពីក្នុងកណៃសិទ្ធិអន្តរជាតិអរគុណបងប្អូនដែលសម្បត្តិគ្រប់យ៉ាងបានហើយញ៉ាំទុកញ៉ាំបីញ៉ាំរួចមកហើយមានវាបាត់ទៅសេកាមេចរុពេងគិសេការតដេចន្តលខេវិមាននេតិបេរាថេចតិមេតរវណកានេគិហវាធម្មិកេតេគមមេចាយន្តតេវិចលតាវិសមេយាកកានធាបនិយគិតាថាតាសន្តិកេយំមុនិវរវចនំសាទវមេសនន្តធម្មសវនកាលោយំសត្យន្តធម្មសវនកាលោយំបត្យន្តធម្មសវ
ណកាលាយំចាទៀនតាអ្នកមោតសាគវតាអរហតាសម្មាសម្ពុទ្ធាសនមោតសាគវតាអរហតាសម្មាសម្ពុទ្ធាសនមោតសាគវតាអាមនុស្សវាឈឺជើងអរហតាសម្មាសម្ពុទ្ធាសាពុទ្ធំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិទុតិយំពិពុទ្ធំសរណំកច្ឆាមិទុតិយំបតិមិងសរណំកច្ឆាមិទុតិយំបសង្ឃំសរណំកច្ឆាមិតតិយំពិពុទ្ធំសរណំកច្ឆាមិតតិយំបតិមិងសរណំកច្ឆាមិតតិយំបសង្ឃំសរណំកច្ឆាមិសម្ពុទ្ធេអតវិសញ្ញត្វាតសញ្ញសហសកេបញ្ចសតសហសានិនមិយមិសរសាអហង្តេសង្ឃមបញ្ចសង្ឃញ្ចអតរេណនមិយមិហង Namakāranapyavanyān Thvāte Sāṅgapātave Anikā Antarāyā Pivinasāntuā Sētatau Sāmpūthe Pañcupāññā Sāñcicatuvi Sattisāsake Tiasatasāsāni Namiyamishirasā Ahaṁ Te Sāṅgthamvañca Sāṅkhañca Atarana Namiyamihaṁ Namakāranapyavanyān Thvāsāpyapātave Anika Antarāyā Pivinasāntuā Sētatau Sāmpūthe Navottarasate Athacatālai Sāsāsake Visatasatasāsā Namiyamishirasā Ahaṁ Te Sāṅgthamvañca Sāṅkhañca Atarana Namiyamihaṁ Namakāranapyavanyān Thvāsāpyapātave Anika Antarāyā Pivinasāntuā Sētatau Evamesutaṁ Ekaṁ Samayaṁ Pitavyasāvātiyaṁ Viharatichetavane Anātapanikāsārāme atakhāvānyatarāti vatāpikāntāyaratiyāpikāntavannāke valakāpāñcetavannāṁ āphyāsetvāyenaphyakavīya tainapasāṅkamīvapasāṅkamātvāpakavātāṁ apivyatitvāekamantāṁ āthāsekamantāṁ titākhāvāsāti vatāpikavantāṁกิยทายาจะเพียเสปะหุติเวมนสาจะแมงกะเลียนิอาจารย์ตะยองอากังกะมานาสาธานังโปรยแมงกะละมะตะมังเสวนาจะเพียเลียนางปานิตานางจะเสวนาปอเจียจะปอจะในเหยียนนางเอตัมมังกะละมะตะมังปะเดรปะเตตะเวตาจะปอเปจักตปัญญตาอัตสัมมาปนัยติจะเอตัมมังกะละมะตะมังเปียวสัจจังจะสัพพังจะวินโยจะสสาคิตาสัพพิยสัตตาจะยะวิจาเอตัมมังกะละมะตะมังเมตตาปะโตปะทานัง
ปตเตราสสังโฆอนาคลาจกัมมันตาเอตัมมังกัลมัตตมังเยนานยธรรมจารยาจิเนติกานันจะสังโฆอนวัจยนิกัมมานิเอตัมมังกัลมัตตมังอารตัยวิรตัยปาปามาจะปานาจะสัญญมาอัปมาโตจะธรรมเมสวยตัมมังกัลมัตตมังกิรวโจเนเวตาจะสันตทัยจกตานุตากาลนะธรรมาสวนังเอตัมมังกลมตมังคันตจะสาวาจาสตาสมนานังยะเตยสนังกาลนะธรรมสากายชาเอตัมมังกลมตมังตปาจะเปรียมจริยันจารยสาจานะเตยสนังนาปีนะสาจิกิริยาจะเอตัมมังกลมตมังเอตาติสานิกาตวานะสาปะตมะปราจิตาสาปะตะสาทังกาจานิตานเตสังเมงกลมตมันเตปะนิเทนตาปาทายะทากะตาสุตตะปารมยาตัสสะปปารมยาตัสสะปรมาตปารมยาปัญจมหาปรัจจาเกเตสาจริยาปัจจมะปวะกะภิวะกันตังกิยตังอภินาคมนังปะเทียนจริยังโพธิปัลลังเกเมระวิจยังสัพพายตานิยนาปะเวทังนวโลกะตระธัมเมติสัพเพเปมะปะทะคุณเอหาวะเกตวาเวสาลยาไตสปาการันตระสตยมรตังปรตังกรันตาวายาสมานันตะเทราวยการอยจัตตังปาตะเปทวากาวเดสตสาเสสจักกวาเลสเตวตายาสานามปดากันหันตยันจิเวสาลยามปุเรโรกียมโนสตเพยกสัมพอตันตะวิเทียมพยังคาประมาณตระเทียเปสปรตันตามเพนามเมเฮยะนิทัพพุตานิสมากตาริภเมนิวายะนิวานตะละเขตทากตังเตวมนโนสปอจิตังปอเถียงนะมาสามสวัตติหาตยะเนตัพพุตานิสมากตาริภเมนิวายะนิวานตะละเขตทากตังเตวมนโนสปอจิตังธัมมังนะมาสามสวัตติหาตยะเนตัพพุตานิสมากตาริภเมนิวายะนิวานตะละเขสทายตังเตวมนโนสปอจิตังสังฆังนมาสามสุวะติหาโตปุเรนตังโตติสัมปิเรนะปะตังโมริโยนิยังเยนะสังเวตาระขังมาสาตังวเนจราจริยาสังเวยมันตาเป็นเนวะสะคังโสกันเนตังพระมันตันเตยคาตังประตันตังเพียนนำเนียเฮจากมาเกลียเกียรติสวรรณปตวาปเพียสาวต่างต่างนมาสามีอะไรสวรรณังปตวาปเพียสังที่ยาจิตตตาวิเรมุติวสังเยเปรียมนาเวทกุศลปฏิยามเตเมนโมเตจะมังปาลยานตนมาตโปเทียนนางนมาตโปตีนโมยโมตานางนโมยโมติยายมังสาวประตังกาตวาโมโรจิรเตสนาเปติยังจากขมาเอกเรียชีหายสวรรณาปตวาปเพียสาต่างต่างนมาสามีอะไรสวรรณังปตวาปเพียสันติยาจิกตาวิเรมุราตังเยเปรียมนาเวตกุศลปฏิยามเม
តេមេនមោតេចមាងបាយានតនមាតពោធិណានមាតពោតយានមោយមោតានំមោយមោតយាយមាងសាបរតាំងកាធ្វាមោរវិយសមកាបយីតេយានតនិមតាងអមាងកលាញ់យោចាមនីបាសកណាសសន្តបាបាកោតោសពេនាងកម្មតាំងពុទ្ធាធម្មាសង្ឃានភាវេនវិនាសមន្តតោខាបតាចណតោខាបយាបតាចណបយាសកាបតាចណេសោកាអនុសាពេបាយណោអេតាវតាចំហេសាបតាំងបុញ្ញសាវតាំងសាពេតិវេនមោតានសាបសੰបតិសតិយាទានន្តតនសទ្ធិសៃឡាងរាខណសាបតិភាវនីប្រតាអនុកាចណទេវតាកតាសាពេពោធិបលាបាតាបាជិកាណញ្ញាមបលងរានតាណញ្ញទេចេនរខាងពន្ធាមីសាពះសោមហាការណិកោមេធាតាយសាបបាណាងពរេតវាបារមីសាពះបតាសំពតិមតមង្ហេតេនសាជវេចេណាទតេជាមង្គលញ្ញានតោពោធិមោលេសាចានណានន្តវតណោវង្វង្វិយោហោយាសទិមង្គលេបរាជិតបលង្កេសីសេងបតិបោករេអភិសេកេសាវពោធិណាងអាកេបតាបមតតេសញ្ញាខាតាំងសមង្គលាំងសវភិតាំងសហតតាំងសុគណាសមោតាចសយធាងព្រាមចារិសពតិអគិណង្កេកាមង្គវិជាកម្មង្គតិកិណង្គតិកិណង្គមនោកម្មង្គបណៃទីតេបតិកិណាបតិកិណានិកាធ្វានលភានតិអធេបតិកិណេណតិមេស្រណង្គអញ្ញង្គពុទ្ធមេស្រណង្គវរង្ហេតេនសាជវេជេណហតតេជាមង្គលង្គណតិមេស្រណង្គអញ្ញង្គធម្មោមេស្រណង្គវរង្ហេតេនសាជវេជេណហតតេជាមង្គលង្គណតិមេស្រណង្គអញ្ញង្គសង្ឃោមេស្រណង្គវរង្ហេតេនសាជវេជេណហតតេជាមង្គលង្គយ៉ាងកញ្ចរតនង្គលោកេវេជតេវិវិតំពុទ្ធរតនង្គពុទ្ធសមង្គណតតាស្មាសោថៃប្រវន្តតេយ៉ាងកញ្ចរតនង្គលោកេវេជតេវិវិតំពុទ្ធរតនង្គធម្មសមង្គណតតាស្មាសោថៃប្រវន្តតេយ៉ាងកញ្ចរតនង្គលោកេវេជតេវិវិតំពុទ្ធរតនង្គសង្ឃសមង្គណតតាស្មាសោថៃប្រវន្តតេសក្កថាពុទ្ធរតនង្គអរថងតមងវរងតាងទេវមនោសានាងពោតេចេណសាទនានេសន្តបតវិសាពេតុខាវបសមន្តតេសកាធ្វាធម្មរតនាងអរថងតមងវរងប្រិឡាហោបសមន្តធម្មតេចេណសាទនានេសន្តបតវិសាពេភយាវបសមន្តតេសកាធ្វាសង្ឃរតនាងអរថងតមងវរងអោណយ៉ាងបានណាយ៉ាងសង្ឃតេចេណសោតនានេសន្នបតវិសាពេរោគិយឧបសមន្តតេសាពិតិយវិវេចន្តោសមាចង្រៃទាំងពួងទាំងឡាយប្រចាញ់គឺថាចូលអជាវៀងចាញ់ឆ្ងាយទៅសាប្រកោវិនាតតោសមឲ្យរតពុរបានអ្នកជាសាស្បើទៅមេតេពវត្តវន្តរាយាអន្តរាយកុំឲ្យមានដល់អ្នកឡើយសង្ឃីទីធាយិកាពវៈសោមាញាជាបកុលមានសក្តិសក់មានអាយុវញ្ញពវតនាស័យឡែតនៃចាំងវតាបច្ចាយនាចតារោតមេវថានតអាយុវណ្ណោសខាងពលាំងធ្វើគឺពទាំងឡាយ៤ប្រការគឺអាយុឲ្យពសម្បល់កាយមួយសក្តិសក់មួយកំឡាំងមួយរមាចម្រើនអកាជាណិតដល់អ្នកដែលមានសក្តិអមកាយថ្វាយបង្គំដល់ប្រតនាត្រាជាប្រកដ័យនិងអ្នកដែលមានសក្តិគោរពកតក្រែង
ដល់បកគួរដែរជាមានសេចក្តីចម្រើនដែរកូនមានសាលកូនជាដើមឬដែរចម្រើនដែរវ័យគឺចាស់ប្រធាចាសាធុសាធុសាធុตัณฑาสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะตัณฑันตรังภะคะสุตรังมาណាស់ច្រើនបងអត់សោះមានយន្តយតនាវិភាងកយាតវិភាងកសាច់ចវិភាងកអានព្រីយវិភាងកអាចយាការវិភាងកសតេបាឋានវិភាងកសម្មាបធានណាបងអូនណាមួយយាយឯងអាទិបាតវិភាងកពុជ្ឈង្កវិភាងកមគ្គវិភាងកធានវិភាងកអបមញ្ញាវិភាងកសិក្ខាបទវិភាងកបដិសាមិទាវិភាងកធានវិភាងកអតកវាតវិភាងកធម្មតិយវិភាងកតិអដ្ឋារសវិធានវិផាតំវិភាងកបករណំនិយមសម្មតំតតនន្តរំបកលាបញ្ញាតបករណំនិយមសាខន្ធាបញ្ញាតេអាយតនាបញ្ញាតេធាតបញ្ញាតេសច្ចាបញ្ញាតេអន្ទ្រិយាបញ្ញាតេបកលាបញ្ញាតេតេចវិធេនវិផាតំបកលាបញ្ញាតបករណានិយមសម្មតំចាចាចដៃចំណងដៃកថាវាឆបករណានិយមដៃខាងជុលោកដែរតកវាទីបញ្ចាសតាសតានិបរវាទីបញ្ចាសតាសតានិតេសតាកាសង្ឃសមាធិនេធានវិផតំកថាវាថាបករណានិយមសម្មតំតតនន្តរំយមកាបករណានិយមេតំមូលយមកាំងខានតយមកាំងអាយតនយមកាំងធាតយមកាំងសាចយមកាំងសង្ខារយមកាំងអនុសយយមកាំងចតយមកាំងអន្តិយមកាន្តេតសវិធានវិផាតយមកាបករណានិយមសម្មតំតតនន្តរំមហាបាឋានាបករណាងនាមេតាំងហេតុបច្ចយោអារមណបច្ចយោអធិបតបច្ចយោអនន្តរបច្ចយោសមនន្តរបច្ចយោសហជាតបច្ចយោអញ្ញមញ្ញាបច្ចយោនិសយបច្ចយោបនិសយបច្ចយោព្រេជាតបច្ចយោបច្ចជាតបច្ចយោអសេវនបច្ចយោ
កម្មបច្ច័យបាកបច្ច័យអហារបច្ច័យអន្ទ្រាបច្ច័យឈិនាបច្ច័យមេកបច្ច័យសំយោតបច្ច័យវពយោតបច្ច័យអថាបច្ច័យនាថាបច្ច័យវិកតាបច្ច័យវិកតាបច្ច័យទេបច្ច័យវសេនតាចតវិសតវិធេនវិបាតាំងหาปาทานาปกรณังนี้อมมาสามมาตังเตียตลาเทียสกิตาวิรลาปตสาสเนยโรเกียสกิตาหาตสาสาเปญาติปิญญาตึงลาเตียงบรอเตียงสตรายโนโจลบานเนอประยาวបាននៅសេចក្តីសោកចូលចម្រើនក្នុងប្រកបតែសាសនាចូលកុំឲ្យមានរោគអាយបាននៅសេចក្តីសោកព្រមទាំងទាំងឡាយគ្រប់គ្នា នមោតស្សៈភិក្ខវេតោបណ្ឌបាទរីចង្ហាន់បណ្ឌបាទនៃខ្ញុំបកករណាទាំងឡាយនេះនៃខ្ញុំបកករណាទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌កើតឡើងដោយធម៌កើតឡើងដោយធម៌បានមកដោយធម៌បានមកដោយធម៌ខ្ញុំបកករណាសូមវេខ្ញុំបកករណាសូមវេពីដល់បកករណាអ្នកមានសិលពីដល់បកករណាអ្នកមានសិលមានប្រពុតជាប្រធានតាមបីអតិជូនតាមបីអតិជូនលោកអ្នកដ៏មានគុណទាំងឡាយអ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាមានមេត្តាបិតាជីដូនជីតាជីដូនជីតាមេត្តាទាំង7សន្តានមេត្តាទាំង7សន្តានសូមលោកអ្នកដ៏មានគុណទាំងឡាយនោះសូមលោកអ្នកដ៏មានគុណទាំងឡាយនោះសម្គាល់នៅបាតកាផត់នេះបាតកាផត់នេះថាដូចជារបស់នៃខ្លួនថាដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលហើយសូមអនុមោទនាយកចោលលោកអនុមោទនារួចហើយលោកអនុមោទនារួចហើយសូមរួចរដសូមរួចរដចាទុកទោចាទុកទោនឹងពៀវរាទាំងពួងនឹងពៀវរាទាំងពួងសូមឲ្យបានសម្រេចសូមឲ្យបានសម្រេចដោយសម្បត្តិទាំងឡាយ3ប្រការសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្ស1សម្បត្តិមនុស្ស1សម្បត្តិទេវតា1សម្បត្តិទេវតា1និងសម្បត្តិព្រះនិព្វាន1សម្បត្តិព្រះនិព្វាន1ហើយសង្គូហើយសង្គូតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់លោកអ្នកមានគុណទាំងឡាយមួយចោលោកអ្នកមានគុណទាំងឡាយនោះចោលហើយអំណាចផ្លានិសង្ឃតាមអំណាចផ្លានិសង្ឃដល់អូជូនទៅដល់អូជូនទៅមិនដាច់នេះអូមិនដាច់នេះអូអរព្រះ2ដងផងអរព្រះ2ដងផងអរព្រះ3ដងផងអរព្រះ3ដងផងសាធុសាធុមោ
ីបាទអរសាទុសាទុសាទុថ្ងៃនេះញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានជើញមកកាន់វេនបិណ្ឌទី10ដែលមានញោមកំណាជាមេវេនញាតិញោមបាននមស្ការថ្វាយបង្គំចំពោះគុណរតនត្រ័យបានសមាធិនៅនិច្ចសិលបានបង្កលខ្លះខ្លះកន្លងមកហើយក៏បានស្ដាប់ប្រសងចម្រើនព្រះប្រពន្ធខែពិជាមង្គលឥឡូវនេះបានវេនៅទីយទានប្រគេនដល់ប្រសងហើយដូច្នេះសូមជំនួសជួសមុខញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានកាន់វេនបិណ្ឌទី10ថ្ងៃនេះសូមប្រមូលបុណ្យកុសលគ្រប់បែបយ៉ាងដែលកើតមាននៅក្នុងទីនេះនឹងពីមុនមុនទៅជួនទៅដល់បពការីជួនមានមេត្តាបៃតាជាដូនយតាញាតិការទាំងអំពីសន្តានបានបាក់បែកចែកឋានទៅកាន់លោកខាងមកហើយនៅស្រុកខ្មែរនៅសហរដ្ឋអាមេរិកក៏សូមអស់លោកទាំងអស់ដឹងឮហើយទទួលយកនូវបុណ្យកុសលគ្រប់បែបយ៉ាងទាំងអស់ដែលយើងបានធ្វើបានទទួលហើយសូមរួចផុតពីទុក្ខគ្រប់យ៉ាងបានកើតនៅក្នុងសុគតិភពកំបីខានឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកាន់សុខកាន់ចម្រើនតទៅយ៉ាងទៀតសូមញោមទាំងអស់គ្នាជាម្ចាស់បុណ្យកុសលក៏សូមបានប្រកបនូវពុទ្ធពរទាំងឡាយបួនប្រការអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិបីប្រការមនុស្សទេវតាព្រះនិព្វានយមឋានាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡើយសាធុសាធុសាធុនមោតសាភិគវៈតោអរិយតោសម្មាសម្ពុទ្ធាសនមោតសាភិគវៈតោអរិយតោសម្មាសម្ពុទ្ធាសនមោអាសាភគវតោអរិហតោសម្មាសម្ពុទ្ធាសាតិរគុទេសតតាធានតសន្តិសង្ឃាដកេតចិត្តវិរពិហាសតតាធានតអាកានធ្វានសកੰការੰបោទេអនបានាមេខាចិភោចេអបាទិតេនតេសង្កាចិសរតិសាតានាងកាមបាចិយាឯវាងតតានតញាតេនាងយេហានតេអនុកម្មបកាសចាំងបណៃតាមកាលេនកាបិយាងបានភោចនាងឯទាំងវញាតេនាងហោតសុគេតាហាតញាតយោតេចតាតសមាកានធ្វាញាតិបេតាសមាកតាបោតេអនបានាមិសាកាយចាងអនមតរេចរាងជីវានតនោញាតិជាសង្ហេតលភិមសេអមហាកញ្ចកតាបោជាទាយកាចានណផលានាតាតកសៃអតិកោរាខេតវណ្ណចតេវណ្ណជាតាតិសៃនាថរញ្ញេនកយាកយ៉ាងឥតោតនេនយាបេតិបេតាកាលកតាតហង្អនតេឧតកាំងវោធាយថានន្នាងបវតតេអេវមេវេតោតនាងបេតានាងអបកាបតេ
យថាវិរវាបរាបរិបូរិនទេសាករាងេវមេវាតោតនាងបេតានាងឧបកាបតេអទិយសិមេអកាសិមេយតិមាតាថាខាចមេបេតានាងតេគិនាងតាជាបពេកតមនោសារាងណៃរណាងវាសោកោយយាវញ្ញាปรเทวนิยนตังเปตานมัทธายะเอวังตาทานติยติยายันจะขาวเตียกินาตันเนียสังแคมิสุปตาติตาติคาราตังเอตายาสถานสาวปกาปติสาวเนียติธรรมโมจายังในเตียสตาเปตานโปเจียจักตาลาราปลันจะปีคอนมนอปตันนางตมะเหงเทพญาณปัสสตังอนัปปกันเตยติไหเนกตาตันเนกายโตจรตนวิยามินาปัญเตเจนตมหาตานังปมนจะเตยิเตวปุเรรเมวิญญานะรัตนสาปิเตมินาปัญเตเจนภัยยอภัยยอปวาตเตวังมาติยาเอสาจะติเตียงปัญญาสัมปติอัตสมาธิเรียปะสังสันตปันิตากตปัญญาตังสุขาวิปากกาปัญญานังอัฐปายาวสมาจะติขาปัญญาปริยาวสานเณนาเปียนังสมาติเกจตโยเปียจนาสาเซปรนังวราโพจนานตเตยะปริมาณานังเอกปาตามปเนียลเปปโทปาเตสารัยปตาเยจัญเยอากสาวกาปาตโปราณเปียเวนมียตาเปตาปามวญจาเรงอนิจจาวัตสังขาราอุปาทวยธามิโนปัจจตวานิโรจันตเตสังโฆปัสสมาสุขาวสังขารทอดทั้งหลายมันเตียงบาดปัดเมียนกิริยาการล้างนั่งมุเนตะวันเกียรติธรรมดาระมัยการลางหารลดเตอไว้ลูตาลวดในสังฆาทั้งหลายนูหาเตอบานในสิกไรสกครบย่างสัพพิสัตตาภริสันติมรณันตังชีวิตังยถากรรมังกมิสันติปัญญาปาปปลอปเกียรติริยังปาปกรรมันตาปัญญากรรมาจะโสกตังសត្វទាំងឡាយទៀងតានឹងស្លាប់គ្រប់គ្រប់គ្នាព្រោះថាជីវៈរបស់សត្វទាំងឡាយសត្វតាមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់ប្រាណម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើអ្នកដែលធ្វើបាបតែងធ្លាក់ទៅសោយទុក្ខក្នុងនរកចំណាយខាងអ្នកធ្វើបុណ្យតែឡើងទៅកាន់សកតិភពតាស្មាក្រែកលយានអង្គនិច្យងសំប្រាយកាំងបញ្ញានិប្រលោកាស្មង្គបតតថាអនិបាយនាងពូហាដូច្នោះហើយសារជួនអ្នកមានចំណងចង់បានសេចក្តីសកព្រោះតាប្រញ្ញាធ្វើអំពើបណ្ដាជាគុណគឺអ្នកប្រាជ្ញតែរាប់អានឲ្យបានជាណីគឺខ្លួនត្រូវកសាងសំសានក្រនឹងបានយទីពឹងទៅក្នុងភពខាងនេះព្រោះថាបនទាំងឡាយតែយទីបងពំអ្នករបស់សាទាំងឡាយក្នុងបរលោកផែនបណ្ដើប្រមាងរបាំងវេទនាពពលោប្រមាមរិយិកោប្រមា
សញ្ញាសង្ខារកតលបមាមាយុបមាញ្ញវិញ្ញាណាងតេសតាតេចពន្ធនីរូបមានសេចក្តីប្រៀបធៀបនឹងដំណៃពពុតកវេទនីមានសេចក្តីប្រៀបធៀបនឹងកបែងទឹកដាប៉ោងឡើងព្រួយព្រួយសញ្ញាមានសេចក្តីប្រៀបធៀបនឹងថាបណ្ដាកូនសង្ខារទាំងឡាយមានសេចក្តីប្រៀបធៀបនឹងដើមចៃវិញ្ញាណមានសេចក្តីប្រៀបធៀបនឹងកាលមេយាសេចក្តីប្រៀបធៀបនៃខានទាំង5នេះគឺព្រះសម្ពុទ្ធមានផៅពងដឹកពងពួរដោយជាព្រះអតតប្រងទួងសំដែងហើយអជារាំងវតយ៉ាងកាយាបតវងអតិសេងគតិចតតបេតវញ្ញាណានិរដ្ឋាងវកលង្ការាងកាយនេះមិននៅយូរប្រមាណឡើយតែមានវិញ្ញាណទៅប្រហោជាកាយគឺគេបបង្កងដែលសង្កត់នៅលើផានដៃដោយជាអង្កត់អរកប្រយោជន៍គ្មានអាយុស្មាជវញ្ញាណាយទាកាយាងចានតែមងបវថាតទាសតនរតាំងវកលង្ការាងអាយុក្តីផ្លងធាក្តីវញ្ញាក្តីតាលះបងនៅកាយនេះទៅក្នុងកាលណាហើយកាយនេះក៏ដល់នៅសក្តីមិនគួរនឹងຕົកដាក់ឲ្យនៅលើផ្ទះសម្បែងបានឡើយគេតែនាំយកទៅចោលឲ្យដេកនៅលើផែនដីក្នុងកាលនៅឯដូចជាអង្កត់អរកប្រយាឲ្យគ្មានឡើយយថាទិនដេនកោបាឡាគេវបាជេតិកោចរាំងឯវាងជ្រាចមាចចាយងបាជេតិបាណេណាគួរកោគៀងកោទាំងឡាយដោយអាចញាគឺដំបងឬរំពាត់យ៉ាងណាមិញជ្រាគឺសក្តិត្រូចត្រង់ក្រងគ្រានឹងមកជ្រាគឺសក្តិស្លាប់ក៏គៀងទៅនៅអាយុរបស់សត្វទាំងឡាយយ៉ាងនោះឯងយថាវិរវហាបុរាប្រែបុរេនទេសាករាំងផ្លើទឹកទាំងឡាយមានទលែណាស់ស្ទាំងជាដើមដល់បែនដែរយ៉ាងសាក៏គឺសមត្ថអាចបែងប្រៀបដែលមិនដាច់មិនឯមិនវាតោតនាងបេតានាងអបកាបតេទៀនដែរទាយោទាយកាទៅហើយហើយអំពីលោកនេះរមាសម្រាប់ផលដល់អ្នកដែលចែកឋានទៅការប្រលោកហើយដូច្នោះឯងហេតុជាតាំងបាតិតាំងតមាអង្កបមេសមាជតសមាតផលគឺផលជាទីគាត់ចាត់ដានអ្នកប្រាថ្នាទាំងចិត្តហើយចូលឲ្យសម្រាប់កលអ្នកឲ្យបានចាប់រួនតាន់ចាសាពេលបុរេតសាងចាប់សមសម្រាប់ត្រូវតំពងចូលបែងដល់អ្នកចន្ទបណ្ឌរសោយថាដែលប្រចាំក្នុងថ្ងៃដល់5កាលមុនចូលតរសោយថាបំណុលសាដោយកាលមុនមានរាស្មីដល់រងរៀងជាកាវិស័យអាចញ៉ាំសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានអាយុតោប្លតោទីរវណ្ណតោបរិភានតោជួនមានបញ្ញាជាអ្នកឲ្យនៅអាយុជាអ្នកឲ្យនៅកម្លាំងជាអ្នកឲ្យនៅសម្បល់កាយជាអ្នកឲ្យនៅប្រាជ្ញាសុខាសតិយតាមេធាវីសុខាំងសោតិកាចតេនមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកទៀតហើយរមែងបាននៅសេចក្តីសុខនោះមកខ្លួនវញ្ញាយងតេធ្វាបលាំងវណ្ណាំងសុខាញបរិភានតោបកុលឯណាបានឲ្យនៅអាយុផងនៅកម្លាំងផងនៅសម្បល់កាយផងនៅសេចក្តីសុខផងដល់អ្នកទៀតហើយឈ្មោះថាឲ្យនៅប្រាជ្ញាទីឃាយាសវៈហោតិយតិយាធបបច្ចតេបកុលនោះលោកបានកើក្នុងភពណានារមៃមានអាយុវែងមានយោសបរវាក្នុងភពនោះនោះភវតោសាបមង្គលៀងមង្គលទាំងពួងចូលមាន
ដល់អ្នករាខន្ធសាបទេវតាសំទេវតាទាំងអបៃបរសានអ្នកសាវពុទ្ធីអនុភាវេអ្នកដោយអនុភាពនៃប្រពុតជាម្ចាស់រាល់ប្រងសាវធម្មាអនុភាវេអ្នកដោយអនុភាពនៃប្រធានទពួងសាប្រសង្ឃាអនុភាវេអ្នកដោយអនុភាពនៃប្រសង្ឃទពួងសតិសោថេពវន្តតេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបាសបកលសពវិលីសតិចនគិថាសត្ថមាទសត្ថមាទសត្ថមាទុយទាំងបលង្ហេតាស្មੰងរតនាតយាស្មੰងសំបសាតនចេតសោសំផនៃចតដាច្រាត្រាក្នុងប្រតនាត្រៃនោផានេចោជាផសម្រាប់ចោជាផសម្រាប់ចោជាផលសម្រាប់សាធុសាធុសា